យកឡានមួយឬក៏ date អ្នកអត់ស្គាល់សម្រាប់ខ្ញុំយកឡានមួយបងប្អូនយកឡានមួយគ្រឿងនេះថ្មីបងប្អូនឆ្នាំ01ប៉ុង1បងប្អូនឥឡូវខ្ពស់កប់សារីបងប្អូនពណ៌ផ្សែងបារីបាទភេទឡានចាស់ដើមយកឡានហើយអត់ទៅយក date អីទេបាទតោះឥឡូវយើងទៅមើលមកជុំឡានបងប្អូនបាទបងប្អូនមើលមកជុំឡាននេះនេះឡាននេះថ្មីបងប្អូនឆ្នាំ01ប៉ុង1ពណ៌ផ្សែងបារីបងប្អូនប្លេចខ្ពស់កប់សារី2 BA 73 10គុតបងប្អូនហើយយើងមើលមកជុំឡានបងឡានអែមបងប្អូនយកឡានបងប្អូនមកទៅ date ណាគេយកឡានបាទឡានស្អាតឡានថ្មីឡានតុបតែងហើយបងប្អូនបាទតុបតែងហើយមកជុំជូនបងប្អូនតែម្ដងបាទឈ្នន់បាទឈ្នន់ហើយដៃក្រមេចានក្រមេកែងកញ្ចក់តទឹកបាទអែមបងប្អូនតោះទៅមើលផ្នែកខាងក្នុងនេះបងប្អូនបាទអូផ្នែកខាងក្នុងថ្មីញាក់បងប្អូនមានកម្រាលតាប់ឡូហើយបាទមានកម្រាលជើង VIP ហើយបាទពុកខាងក្នុងអីថ្មីជ្រើងបងប្អូនគ្រឿងក្នុងអីថ្មីជ្រើងញាក់សាច់បងប្អូនបាទដុល្លារមួយឈីដើរលេងបងប្អូនឈីដើរលេងបាទអានេះក្លុកក្លេតអីថ្មីបងប្អូនជាងទ្វារអញ្ចឹងអីខ្ចីញញញាក់សាច់បងប្អូនបាទអានថ្មីប្រភេទឡានចាស់ដើមទៅកាត់បាននៅតម្លៃធូរថ្លៃទេបាទតម្លៃតម្លៃពិសេសណាតម្លៃបាទបាទក្លេតថ្មីសាច់ដែកខ្ចីញាក់សាច់ បាទក្រោមអត់ពុកអត់ច្រេះទៀតឡានអត់បុកអត់ប៉ះទៀតអត់កាត់តអត់ស្ងោដូរពណ៌តានីឲ្យបងប្អូនតានីឲ្យនេះឡានថ្មីកប់សេរីតែម្ដងបាទតោះឥឡូវយើងចូលមកផ្នែកប្លុកម៉ាស៊ីននេះបងប្អូនបាទអូប្លុកម៉ាស៊ីនអែមហួសកប់សេរីបាទថ្មីញាក់សាច់បងប្អូនម៉ាស៊ីនប្រអប់លេខជើងក្រោមអែមហួសលេងគុជលេងអីហើយទៀតបាទលាក់លេខវែងហើយទៀតប្លេកទៅតែជន់ហើយទៀតហ្នឹងហើយអែមបងប្អូន បាទពេញគុជហើយមកស្អាតមកខ្ចីញញរូបឡើងភ្លឺច្បាស់ល្អមែនតើបងពណ៌ផ្សែងបារីបាទតោះយើងមើលប្លុកម៉ាស៊ីនមើលមកជុំឡានហើយឥឡូវយើងទៅមើលខាងប្លុកកង់សកួរម្ដងមើលប្លុកកង់សកួរម្ដងតោះលើ CRX 300បាទហើយយើងទៅមើលបាក់ផ្នែកខាងក្រោយហើយនឹងប្លុកកង់សកួរខាងក្រោយមានកាមេរ៉ា VIP ទៀតបងប្អូនកាមេរ៉ាខាងក្រោយមាន VIP ទៀត តើមើលផាងផ្នែកប្លុកកនស្គួរទៅប្លុកកនស្គួរតានីមកខ្ចីឡានឡានអត់ដែលមានប្រវត្តិដាក់ហ្គាសឬក៏រត់តាក់ស៊ីពីមុនមកទេឡានជិះលក្ខណៈគ្រួសារសុទ្ធសាធតែម្ដងកៅអីនេះខ្ចីញញតែម្ដងមុនកៅនេះខ្ចីញញបាទកប់សេរីញាក់សាច់តែម្ដងថ្មីហ្នឹងមកគ្រឿងនេះថ្មីតោះអត់មើលបាតក្រោមទេមើលតោះបាតក្រោមអែមហួបាទពុកអត់ចេះមកបៀបងប្អូនជើញមកយកមកមួយគ្រឿងនេះបាទ អែមបាទឥឡូវយើងមើលឲ្យអស់ហើយបងបាទចង់បានតាក់ទងមកអរគុណច្រើនបងប្អូន bye bye.